វគ្គបងធំបបួលឈិញចាំងវាយគ្នា ហេមិនចឹងគេហាថ្ងៃហេមិនចាហេគេហាថ្ងៃចឹងពណ៌គេឆ្អាតដល់ហើយណា មកពីយើងទៅហាថ្ងៃនៅគោមហ្នឹងណាហាថ្ងៃគោមមែនពិសេសណាស់ណតែឆ្នាំនេះទៅបានត្រឹមតែមួយសប្តាហ៍គ្មានអីអស្ចារ្យទេការពិតមានកម្មវិធីថាទៅពីសប្តាហ៍តែជាប់រវល់នឹងអអីហើយចុះឯងធ្វើអីហ្នឹងមេចង់ដឹងថាមានរសជាតិយ៉ាងណាព្រោះថាផ្អែមការពិតប្រៃប្រៃសោះតាខ្ញុំគិតខុសអស់លេងមានរសជាតិប្រៃនោះប្រៃប្រៃប្រៃហេតុអីក៏ថាឈ្មោះជីតាយើងចឹងរសជាតិប្រៃនឹងជាឈ្មោះជីតាយើងណាតែយើងចូលចិត្តថាហ្នឹងណាក៏បាមកគេខឹងរឿងអីហ្នឹងគឺខឹងរឿងឈៀងចាំងហ្នឹងណាអេថយចេញទៅធ្វើបែបនេះគេលេងមិនកាពើយើងជាអ្នកលេងមុនណា យើងមិនចាញ់ជាដាច់ខាតអើឈៀងចាំងបដៅគេបន្តិចទៅបាទ យ៉ាងនេះចង់សាកជាមួយយើងហើយ ចង់សាកទេអាចថាទេគឺឲ្យបដៅគេតា ហើយឈួតមែន ចូលមកទៀតមកអ่ะណែយកខោក្នុងម៉ែយើងមកលេងមិនបានទេហើយពេលញ៉ាំបាយហាមអេះកូតដឹងទេហាមអេះហាមអេះហាមអេះកូតមិនសុភាពទេ ហេហើយចង់និយាយអីមើលតាមធម្មតាគេបែបហ្នឹងឯង តាមធម្មតាគេបែបនេះឯងជួយបដៅអាក្មេងនេះឯងតិចទៅបានទេឈៀងចាំងហេតុអីឲ្យខ្ញុំបដៅពេលនេះមិនត្រូវតិនខ្សែទេឈៀងចាំងជាមនុស្សប្រុសណាយ៉ាងម៉េចបដៅវាទៅ អេហើយមិនគេចាំបាច់មើលមកវាវាមិនដឹងថាវានឹងផលអី អូមែនហើយឈៀងចាំងហ៎ឲ្យបដៅយ៉ាងម៉េចទៅគឺគ្រាន់តែប្រាប់ថាទុកកន្លែងនេះឲ្យគេលេងខ្លះផងទៅប៉ុណ្ណឹងបានគឺគ្រាន់តែប្រាប់ថាទុកកន្លែងនេះឲ្យគេលេងខ្លះផង ហើយនិយាយស្ដាប់នេះមិនបានសោះអ្វីដូចជាសម្ដីឆ្លាតពេកកុំខ្វល់មកចុះទៅក្រោមចាំយាយនេះទៅ មកមកមកអាចណាយ មកឃើញទេវាចោះអស់ហែងតើចុះទៅជិញចាំង អេឆាប់ចុះមកយើងប្រកួតគ្នានៅខាងក្រោមនេះ ចុះមកចុះមកអូចុះមកលេងហើយចុះមកលេងហើយចុះមកលេងហើយ យើងមិននិយាយលេងទេណាជាការបដាល់យ៉ាង គឺជាការពិតណាហើយយើងក៏មិននិយាយលេងទេជាការវាយគ្នាមែនតែនជាការវាយគ្នាមែនតែនវាយគ្នាមែនតែនអូយសម្រាប់ចុះតែម្ដងទៅបងធំ ឆាប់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 ម៉ាត់នេះមកជាចាយមិនកង់នេះហើយ ឡាបាច់ចុះ អាអាគាត់នេះមិនធម្មតាទេ ជាការប៉ាត់ហ៎មិនចង់ជឿសោះហើយនេះឲ្យលឿនឡើង អេញ៉ែគឺមានគ្នាដល់តែ2នាក់ហើយហើយតែហៅម្នាក់ទៀតមកក៏បានដែរយើងនៅចាំ ប្រាប់គេអញ្ចឹងជាការល្អទេលបង អឺអណែបញ្ញាតហៅគ្នាម្នាក់ទៀតមក ណែណែចោះមកសហការគ្នាទៅខ្ញុំអត់លេងចូលទេគេប្រាប់ថាអត់លេងចូលទេ អូយហៅស្អីមកធ្វើអីទៅហៅប្រព្រំមកទៅវាយគ្នាល្អមើលទៅហេចុះ ហើយយ៉ាងម៉េច មកលេងយ៉ាងហត់ហើយទេមកឲ្យខ្ញុំសុំតឲ្យខ្ញុំសុំហើយចុះខ្ញុំលើកតឲ្យហើយតាកុំយំទៀតណា អរគុណណាយ មើលទៅដូចមានអ្វីខុសធម្មតាហើយ ហេហៅមនុស្សធម្មតាមកមិនបានទេអីហ៎ អើប៉ុណ្ណឹងបានទេ អូយអាចុះអូយហៀសំបោអូយតែយកមកចឹងមកឲ្យចូលមកចូលមកទៅអូយហឺទៅវិញ តន់ហឺទៅវិញហើយ ហើយអូយ ហើយ មកយើងល្មមដល់ពេលវាយគ្នា ថា ហាយ៉ាងម៉េចមានបញ្ហាដែរទេហ៎បាញ់នេះមក អូបានតែចាំតែ ហើយចាំ ទៅណាចេះម៉ែមានបញ្ហាមែនតាន ណែបើសិនជានិយាយការប្រាប់គ្រូណាយើងនឹងវាយឲ្យឈឺខ្លួនជាមិនខានឯងស្គាល់ឈឺខ្លួនដែរទេហ្នឹងហាឈឺខ្លួនណា អូនាំមកហើយ ណែឲ្យបង្ខំយើងមកមានការអីនឹងហ៎ អីអុយណែយកសាលាមកចឹងយើងវាយគ្នាមិនកើត គាត់ជាមិត្តភក្តិយើងណា អឺរឿងនេះចាស់ចាស់អត់តាក់ទិនទេទៅសិនហើយណាលីហើយ ហ៎ គាត់គាត់ទៅហើយ នេះចាំដល់ណាទៀត ហើយយើងក៏ អីទៅណា អេមិនលេងទេ គេបួលគ្នាវាយគ្នាណា។ ណែ ចាំតែចាំនៅបន្ទប់ខាងក្រោយ បញ្ញាប់ទៅណា ឲ្យតែរកមិត្តភក្តិឯងមកលឿន មកវាយគ្នា កុំភ្លេចណា។ អូ អត់ដឹងទេ បបួលអ្នកណាទៅណ អាយអើយ អ្នកណាធ្វើចំពោះយើងបែបនេះ? ម៉ាសាអូ អហើយមានការអីទៅជួយវាយគ្នា? អអត់ទេ អត់លេងចូលទេ។ អញ្ចឹងទៅលេងក្តាររអិលទៅ ទៅលេងក្តាររអិលជាមួយគ្នាទៅ អះ ចឹងទៅ តោះ។ អើតោះ ទៅទៀត ទៅម្ដងទៀត។ អអក្មេងថ្នាក់ធំពីរនាក់នេះមិនដឹងជាបាត់ទៅណាទេ រកមិនឃើញសោះ។ មានតែរកមើលក្នុងបន្ទប់ទឹកហើយនៅ? ចា រកមើលរួចហើយ។ បែបចាប់រវល់នឹងវិស្មការរដូវក្តៅជ្រុលពេកទេដឹង បានន័យថាម៉េចហ្នឹងអ្នកគ្រូ? អ្នកគ្រូព្រះអាទិត្យមិនក៏មកចេះដឹងរឿងរបស់យើងដែរ? គុំគុំគុំ គឺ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  មិនក៏នាងព្រះអាទិត្យយើងនិយាយមិនបានហ៎? ហើយយ៉ាយ៉ាយ៉ា អូយ អាឆេងចាំង យើងទៅមកបានពាក្យកណ្ដាលផ្លូវទេ មិនបានទេ បញ្ញាប់ឡើងទៅផ្ទះជាមួយគ្នា បាទ។ រាជនីផ្កាគឺកុលាប តែព្រះអាទិត្យយើងនេះក៏មិនអន់ដែរ។ ឆេងចាំង មិនបានទេ មិនក៏មកគេងនៅទីនេះ។ អកន្លែងនេះអាកាសធាតុល្អ ខ្ញុំចូលចិត្តអាកាសធាតុបែបនេះណាស់។ ឆេងចាំង ឆេងចាំង ក្រាបឡើង អត់ឃើញទេ មកបែ